โอเคสุดท้ายบอลบอลติดดาวต่างกันเนี่ยบ่าเวลาเวลาจูบหรือกูไปเงี้ยนะยืนต่อไม่เรียนมาเยอะนะโอเคมุ่นยึดต่อหรือกูทรงตัวการผมเลิกไม่เรียนจานติดนะยังไงมุ่นยึดบานสักสามปีประตอดสรอปหายังสักสามปีไอเดนประตอดไก่ยังนี่คือจะเอาไว้ได้ยังบานสักสามในขนมวิตาอมนអញ្ចឹងបន្តស្របលុត្រាតែមិនអូនលុត្រាតែមេគុណប្រាប់ទិសនៃបន្តពីរហ្នឹងគឺស្មើគ្នាចុះបន្តកែងលុត្រាតែមេគុណប្រាប់ទិសនៃបន្តទាំងពីរហ្នឹងគុណគ្នាស្មើដល1អញ្ចឹងយើងបានសិក្សាហើយតកតងជាមួយនឹងបន្តកែងនិងបន្តស្របចុះចំណែកវីដេអូនេះយើងនឹងរៀនអំពីអីវិញដែរហើយបងប្អូនធ្វើការសង្កេតមើលរូបភាពនេះបន្តិចតើរូបភាពនេះមិនដែរអូនបាទរូបភាពនេះយើងមើលមើលអ្នកបើកយន្តហោះអូបើកនៅលើបើកនៅលើយន្តហោះហ្មងណាដល់ជិះនៅពីលើហ្មងណាអត់ខាតធ្លាក់ណាអូខេអញ្ចឹងយន្តហោះនេះកំពុងតែបើកមិនអូនបើកកាត់ប្រមាណចំណុចដែរអូនបងសង្កេតឃើញមើលកាត់ប្រមាណចំណុចបាទកាត់ត្រង់ពីចំណុចកាត់បន្ទាត់អីគេអូនកាត់បន្ទាត់ A C និង A O អរណេអញ្ចឹងថ្ងៃនេះយើងនឹងរៀនតាក់ទងជាមួយនឹងអីអូនបងប្អូនណាបានអានសៀវភៅហើយបាទអានសៀវភៅហើយបាទគាត់ជិះដឹងណាថ្ងៃនេះដែរយើងនឹងនិយាយអំពីសមីការបន្ទាត់កាត់តាមពីចំណុចបាទយើងនឹងសិក្សាអំពីសមីការបន្ទាត់កាត់តាមពីចំណុចបាទអញ្ចឹងជាទូទៅសមីការបន្ទាត់ដែលកាត់តាមពីចំណុចហ្នឹងកាត់ត្រង់ចំណុច A និង B យើងតាំងដល់ករណីនៃ XA ឬក៏ Y A អញ្ចឹងទៅយើងអាចតាំង X អង Y អងក៏បានយើងដាក់ XA ក៏បាន Y A ក៏បាន B នេះយើងដាក់ XB Y B ក៏បានដែរណាអញ្ចឹងយើងអាចតាំងបានអូខេអញ្ចឹងសមីការបន្ទាត់យើងកាត់ត្រង់ពីចំណុចគឺចំណុច A និងចំណុច B យើងអាចតាំងខុសពីគ្រូក៏បានដែរណាអាច C D អញ្ចឹងតែប្រែយើងទេឲ្យតែបានពីចំណុចទៅនោះគឺជាសមីការបន្ទាត់កាត់តាមពីចំណុចហើយអញ្ចឹងរូបមន្តជាទូទៅគឺ ion គឺរូបមន្តមួយវិញគឺ y ដល់ y a ឬក៏ y អងក៏បានដែរស្មើនឹង ion ស្មើនឹង xb ដល់ xa ក៏បានឬក៏ xd ដល់ x អងក៏បានដែរចែកឲ្យ ion ចែកឲ្យ xd ដល់ x អងកតានឹង x ដល់ x អងហើយអា y ដល់ y អងចែក xd ដល់ x អងនេះគេហៅថាមេគុណប្រាប់ទិសនៃបន្ទាត់ក៏ណាត់នឹងគឺជាមេគុណប្រាប់ទិសនៃបន្ទាត់អូខេតើឥឡូវគុំខាតពេលគុំធ្វើការឧទាហរណ៍ដើម្បីរកសមីការបន្ទាត់កាត់តាមពីចំណុចទាំងអស់គ្នាឥឡូវឧទាហរណ៍របស់គេគេឲ្យមកសមីការបន្ទាត់កាត់តាមពីចំណុចបាទកាត់តាមចំណុច A និងចំណុច B អញ្ចឹងចំណុច A យើងគឺមានករណីនៃ XA គឺស្មើនឹង1ករណីនៃ Y A របស់យើងគឺស្មើនឹង2ហើយចំណុច B របស់វាគឺxb ស្មើ2 yb ស្មើ4អញ្ចឹងមានន័យថាគេឲ្យករណីមកពីចំណុចហ្នឹងអញ្ចឹងយើងត្រូវរកសមីការបន្ទាត់កាត់តាមពីចំណុចណាបាទឥឡូវយើងអនុវត្តទៅតាមរូបមន្តមានរូបមន្តហើយគ្រាន់តែចំនួនលេខទៅតាមរូបមន្តយើងអាចគណនាឲ្យឃើញហើយណាអញ្ចឹងរូបមន្តរបស់យើងគឺ y ដល់ y អងអូខេ y ដល់ y អងអញ្ចឹង y អងដែលយើងបានគឺមាននេះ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 លេខម៉ានអូនលេខម៉ាននេះលេខ2អញ្ចឹង x នេះគឺលេខ1នេះគឺ x 2នេះគឺជា y អញ្ចឹង y អងគឺស្មើ2ដល់ណាត់អូខេហើយ y 2ស្មើម៉ានអូននេះ y 2យើងត្រូវតាមរបស់វាណា y 2ស្មើ4ណាយើងស្គាល់ហើយណាហើយ y អងស្មើម៉ាន y អងបាទស្មើ2ដដែលហើយ xd ស្មើម៉ាន xd ឬក៏ xb គឺស្មើ2ហើយ xd ស្មើម៉ានស្មើ1អញ្ចឹងយើងត្រូវដឹងអញ្ចឹងដឹងអញ្ចឹងយើងដឹងហើយយើងអាចចំនួនចូលហើយបាទនេះយើងចំនួនចូលមកគឺយើងបានហើយគឺ y ដល់2ដោយសារ y អងយើងស្មើម៉ាន y អងគឺស្មើ2ឬក៏ y a ក៏បានដែរណាបាទគឺស្មើ2ហ y ដល់ម៉ាន4យើងដាក់មក4ហ y អងគឺ2ដដែលចែកឲ្យហ x ដល់ម៉ាន2ហ x អងម៉ានដល់ x អងយើងស្មើ1ហ x អត់មានអីទេអាហ្នឹងគឺយកមានត្រូវការចំនួនអីទេគឺ x ដដែលដល់ x a ម៉ាន x a 1ដដែលយើងចំនួនអាហ្នឹងចូលតាមរូបមន្តរបស់យើងទៅយើងធ្វើការដោះស្រាយដោះស្រាយបន្តទៀតបាទយើងដោះស្រាយទៅបាទអញ្ចឹងនេះអា4ដក2បាន2ហើយហោ2 2ដក1បាន1អញ្ចឹងបាន2ចែកឲ្យ1បាន2អញ្ចឹងបាន2កតានឹង x ដក1ហោអានេះសញ្ញាដកយើងបោះមកបោះឆ្លងសញ្ញាស្មើណាបងប្អូនធ្វើការបោះឆ្លងសញ្ញាស្មើមកអាដកហ្នឹងបងប្អូនធ្វើការបោះឆ្លងសញ្ញាស្មើមកនេះអញ្ចឹងវាបានបូកនេះបានបូកដកបោះមកឆ្លងសញ្ញាស្មើបានបូក2តោះណាអញ្ចឹងយើងធ្វើការគុណ2ចូល2គុណ x បាន 2x ហ2គុណជាមួយនឹងដក1គឺបានប៉ុន្មានអូនបានដក2អញ្ចឹងយើងបានកសោមថ្មីយើងហ្នឹងអ
chẳng à nào mình x dương xi xong một x à nào x dương xi xong một x màu chẳng à pi x đi chẳng à mình x xi xong tê nhưng tôi trái rồi bà tôi trái tới là đi à độ pi bao nhiêu mươi pi sau này chẳng mình tha pi x bột sau này chẳng mình ra mấy ca toán bây giờ cứ y cái mà nếu mà được pi x còn nó a small pi b small sau bà chia mấy ca toán bây giờ này toán là nè chắc nè chẳng y cái đấy chẳng pi x chẳng nó cứ chia mấy ca toán đây toàn đấy ok lấy thua ca sẵn khai phần xa tích đại dân ban tiên bị bay bị tổ nâng mà hỏi chẳng ngờ chẳng là tìm môi con ban tiên tiện tôn chỉ môi nâng mấy ca và toát khách tám môi chùm nói cả trọng trọng môi chùm nói a nè để mình mê con trọng tứ cư rụp muốn vé cứ y cái đấy đó y cái đấy có cái thà nâng mà nâng ấy mà nâng mê con trọng tứ kia tăng là sao ấm cứ ấm nó mà nâng ấy ấm nó cứ cái ta nâng con chỉ môi nâng ấy đó y ong bà nâng cứ chơi mấy ca và toát khách tám môi chùm nói đo mấy ca và toát cắt tam pi chấm nốt cứ y đo y on mà nâng y đó đo y on chạy cả x đó đo y on cái ta nâng x đo y on hai à mà cái ta nick cái hai đá mấy con prapin này bị toát đây nâng thì mấy con prapin này bị toát đây toát nát mấy con prapin này bị toát họ đo nhưng ban riêng tại toàn chỉ mua nâng mấy ca và toát đấy on mấy ca và toát cay nhưng cay nên lúc ta tại mày bà thân cái mình ở chỉ muốn đang ở đó mấy con prapin này bị toát từ a con chỉ muốn đang a prime nè mai on từ mà đang đó đó môi trong việc cạnh cái này họ toát pi trop nè lúc ta tại mày lúc ta tại a mà chỉ muốn đang a prime bà nên cứ kia quay lại dân bàn riêng bà riêng ở con trán hay ở đâu trăm tam đàn nào video bà cụ tỏ tiền á ở con trán.